มสบายใจก็โดยสารนี่จีบนตุนเล่เลิกที่มวยทวนนึกน้องคาตะกายได้มีนิวเทสจอสิจ้าหมวกโชว์รูมนะคะนี่นี่ខ្ញុំមានចំណាប់អារម្មណ៍ទៅលើนิวเทสจอឃើញថាច្រើនកកកហើយឃើញថាតុនលេស្អាតចាបរិស្ថាននៅជុំវិញហើយនឹងការតាំងពិព័រណ៍មើលទៅប្លែកគួរចាប់អារម្មណ៍ចាខ្ញុំពិតជាពេញចិត្តជាខ្លាំងដោយសារធ្វើឲ្យមានนิวเทสจอមកចូលរួមខេត្តនេះកាន់តែច្រើនមានចំណាប់អារម្មណ៍ថាសប្បាយរីករាយវាអាចជួយដំកើងលើបរិស្ថានទាំងអស់និងដំកើងនិវទេសចរច្រើនព្រោះឱកាសនេះជាឱកាសបុណ្យធំប្រចាំខេត្តចាប្រចាំប្រទេសផងដែរលើកទី9ប្រចាំប្រទេសផងដែរអញ្ចឹងខ្ញុំជឿជាក់ថាមនុស្សដល់ច្រើនឱកាសនៃការស្គាល់ផលិតផលរបស់នាងខ្ញុំក៏មានឱកាសច្រើនដែរបុណ្យទលេនេះនឹងផ្ដល់ឱកាសឲ្យប្រជាជនទាំងក្នុងខេត្តទាំងនៅក្នុងប្រទេសគាត់មានឱកាសស្គាល់ពីខេត្តតាកែវរឹតតែច្រើនរួមទាំងផលិតផលនិងកសិផលរបស់ខេត្តយើងផងដែរចា៎